បាទជាបឋមខ្ញុំបាទសូមលើកហាត់ប្រណមបាទគោរពនឹងជម្រាបសួរបាទអស់លោកស្រីនាងកញ្ញាប្រិមិត្តទូរទស្សនិកជននិងហ្វេនអស់ដែលនៅក្នុងបណ្ដាញសង្គមYouTube បាទឬក៏ហៅកាត់ថា YPP ជាទីគោរពនិងជាទីរាប់អានបាទស្វាគមន៍សាជាថ្មីមកកាន់ Channel ខ្មែរ History បាទអរគុណហ្វេនក៏ដូចជាប្រិមិត្តនិងទូរទស្សនិកជនអស់ដែលបានយកពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ទស្សនា បាទវីដេអូរបស់ខ្ញុំនៅក្នុងឆាណែលខ្មែរ History បាទជាឱកាសនេះផងដែរខ្ញុំបាទក៏សូមគោរពជូនពរជូនជ័យសិរីសុស្ដីជូនដល់ប្រិយមិត្តទូរទស្សនិកជននិងហ្វេនអ្នកនីឲ្យមានសុខភាពល្អផងដែរនៅថ្ងៃនេះផងដែរខ្ញុំបាននឹងលើកយកប្រវត្តិអ្នកនយោបាយខ្មែរម្នាក់បាទដែលគាត់មានឈ្មោះថាលោកញឹកជូឡុងបាទដែលជាអតីតអភិបាលរាជធានីភ្នំពេញទី1របស់កម្ពុជា ដូច្នេះសូមអញ្ជើញអស់លោកលោកស្រីនាងកញ្ញាជួបរួមជាតិប្រិយមិត្តទស្សនិកជននិងហ្វេនអស់គ្នារីករាយស្ដាប់នៅជីវប្រវត្តិរបស់លោកញឹកជូឡុងដែលខ្ញុំបានធ្វើការអត្ថាធិប្បាយនិងជម្រាបជូនបាទដោយតទៅនេះជីវប្រវត្តិសង្ខេបរបស់លោកញឹកជូឡុងអតីតអភិបាលរាជធានីភ្នំពេញ ដោយសារវីរភាពស្មោះស្ម័គ្ររបស់សម្ដេចចក្រីដេជោធិបតីញឹកជូឡុងមានចំពោះជាតិសាសនាមាតុភូមិនិងព្រះមហាក្សត្រនៅឆ្នាំ 1762 តំបន់គិរីរំត្រូវបានកសាងឡើងជាទីក្រុងទេសចរដោយដាក់ឈ្មោះថាក្រុងជូឡុងឬហៅថាបូរីជូឡុងដើម្បីផ្ដល់ជាកិត្តិយសដល់សម្ដេចមូលហេតុដែលក្រុងនេះត្រូវបានកំណត់ឈ្មោះថាក្រុងជូឡុង ព្រោះសម្ដេចចក្រីញឹកជូឡុងនៅពេលនោះគឺជាសកម្មជនម្នាក់ដ៏សំខាន់ក្នុងការរួមវិភាគទាននិងចលនាប្រជាជនដើម្បីស្ថាបនាទីក្រុងទេសចរដ៏ប្រណិតនេះឡើងបាទក្រៅពីនេះនៅរាជធានីភ្នំពេញក៏មានដាក់ឈ្មោះវិថីមួយឧទ្ទិសដល់សម្ដេចដែរគឺវិថីអុកញ៉ាញឹកជូឡុងអតីតផ្លូវលេខ 466ខាងក្រោមនេះគឺជាជីវប្រវត្តិរបស់លោកញឹកជូឡុង លោកញឹកជូឡុងកើតនៅថ្ងៃទី 23 សីហាឆ្នាំ 1908 នៅក្នុងក្រុងភ្នំពេញពីគ្រួសារមន្ត្រីជិតស្និទ្ធព្រះបរមរាជវាំងលោកជាឪពុកលោកស្រីជូឡុងស៊ូម៉ារ៉ាភរិយាលោកសំងស៊ីអតីតប្រធានគណៈបពបញ្ឆាំងនៅកម្ពុជាហើយលោកមានឈ្មោះហើយលោកមានភរិយាឈ្មោះលោកស្រី Meas Keth Sopheak បាទលោកញឹកជូឡុងបានសិក្សានៅអនុវិទ្យាល័យស៊ីសវត្តនៅភ្នំពេញនិងវិទ្យាល័យឆាឡេសលូបបាទលំបាទនៅព្រៃនគរនៅវិទ្យាល័យនេះលោកបានទទួលសញ្ញាបត្របញ្ជុំសិក្សាផ្នែកទស្សនវិជ្ជាលោកញឹកជូឡុងបានចូលបម្រើការងាររដ្ឋបាលនៅឆ្នាំ 1932 ដែលគាត់បានទទួលបុណ្យស័ក្តិឡើងជាលំដាប់ថ្នាក់ដូចជានៅឆ្នាំ 1937 លោកបានក្លាយជាអភិបាលខេត្តពោធិ៍សាត់ឆ្នាំ 1939 ដល់ឆ្នាំ 1944 លោកបានក្លាយជាអភិបាលខេត្តកំពង់ចាមនៅថ្ងៃទី 9 មិនិនាឆ្នាំ 1945 មានការចាប់ឃុំខ្លួនបារាំងនៅកម្ពុជាដោយកងកម្លាំងជប៉ុនហើយលោកញឹកជូឡុងបានត្រូវតែងតាំងជាអភិបាលក្រុងភ្នំពេញ ពីថ្ងៃ 14 សីហាដល់ថ្ងៃ 16 តុលាឆ្នាំ 1945 3ខែគាត់ជារដ្ឋមន្ត្រីអប់រំជាតិនៃរដ្ឋាភិបាលលោកសឹងអុកខាញ់ពេលដែលបារាំងវិលត្រឡប់មកវិញពីថ្ងៃ 17 តុលាឆ្នាំ 1945ដល់ថ្ងៃ 14 ធ្នូ 1946 គាត់ជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនៃរដ្ឋាភិបាលដឹកនាំដោយស៊ីសុវត្ថិមុនីរ៉េត នៅពេលនោះគាត់ជាមន្ត្រីហែហោមព្រះមហាក្សត្រនរោត្តមសីហនុមកស្រុកបារាំងពីខែមេសាដល់មិថុនាឆ្នាំ 1946 នៅថ្ងៃទី 7 ធ្នូ 1946 គាត់បានត្រូវតែងតាំងជាសមាជិកប្រតិភូត្រួតពិនិត្យពួកថៃឬសៀមឲ្យចាកចេញពីខេត្តបាត់ដំបងដែលពួកវាបានមកកាន់កាប់ខេត្តនេះតាំងពីដើមឆ្នាំ 1946មកនៅឆ្នាំ 1947គាត់បានបង្កើតគណៈបកខេមរៈបណ្ណាការដើម្បីចូលរួមបោះឆ្នោតតែគ្មានបានទទួលអាសនៈនៅសភាទេ
នៅខែមីនាឆ្នាំ 1906 សែសប្រាំបីគាត់ជាប្រតិភូរបស់រដ្ឋាភិបាលកម្ពុជាអមឧត្តមស្នងការបារាំងនៅឥណ្ឌូចិននិងនៅខែសីហាឆ្នាំដដែលគាត់ជាប្រតិភូរបស់រដ្ឋាភិបាលនៅឧត្តមក្រមប្រឹក្សាសហភាពបារាំងនៅប៉ារីសនៅខែកញ្ញាគាត់ជាសមាជិកគណៈប្រតិភូបារាំងនៅអង្គការសហប្រជាជាតិមានឋានៈជាទីប្រឹក្សា នៅថ្ងៃទី 22ខែវិច្ឆិកាឆ្នាំ 1906គាត់បានទទួលឋានន្តរៈសិស្សជាវរៈសេនីយ៍ឯកនិងជានាយកអគ្គបញ្ជាការកងទ័ពខេមរៈភូមិន្ទនៅឆ្នាំ 1951លោកត្រូវបានតែងតាំងជាអភិបាលខេត្តបាត់ដំបងដែលមានឋានៈជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុរហូតដល់ថ្ងៃទី14ឧសភាឆ្នាំ 1961នៅថ្ងៃទី9ខែកញ្ញាឆ្នាំ 1906 ដោយមានការចូលរួមពីលោកលន់នល់គណៈបកខេមរៈពណ្ណាការបានចូលរួមបោះឆ្នោតសភានីតិបញ្ញត្តិបានទទួលពីអាសនៈក្នុងសភាមានអាសនៈទាំងអស់ 78 នៅឆ្នាំ 1953 សម្តេចសេនុបានចាកចេញពីភ្នំពេញដើម្បីធ្វើរាជបូជនីយកិច្ចទាមទារឯករាជ្យពីបារាំង លោកញឹកជូឡុងទទួលភារៈដឹកនាំក្រសួងភូមិន្ទព័រមានមានទីតាំងនៅបាត់ដំបងនៅចុងឆ្នាំ 1953 ពេលដែលកម្ពុជាបានទទួលឯករាជ្យបរបូរពីបារាំងលោកញឹកជូឡុងបានត្រូវតែងតាំងជាថ្មីជាអភិបាលក្រុងភ្នំពេញនៅថ្ងៃទី 7ខែមេសាឆ្នាំ 1954គាត់បានត្រូវតែងតាំងជាទីស្រដ្ឋមន្ត្រីទទួលបន្ទុកក្រសួងការបរទេសនិងសន្សិទ្ធសេណែវបន្ទាប់មកនៅថ្ងៃទី 18ខែមេសាឆ្នាំ 1954គាត់មានភារៈមើលក្រសួងការពារជាតិរហូតដល់ថ្ងៃទី 31កក្កដាឆ្នាំ 1954 នៅពេលនោះគាត់បានទទួលឋានន្តរៈសិស្សជាឧត្តមសេនីយ៍ខ្មែរទី 1 លោកលន់នល់ជាឧត្តមសេនីយ៍ទី 2 ឆ្នាំ 1955 ដឹកនាំប្រតិភូខ្មែរផ្នែកយោធាមកចូលរួមសន្និសិទ្ធសេណែវក្នុងប្រតិភូយោធាមានញឹកជូឡុងលោករំច័ន្ទរាំងស៊ីដាបឈួននិងពុតឆាយប្រតិភូខ្មែរស៊ីវិលតំណាងមហាក្សត្រសម្តេចសេនុមានទេពផនសំសារីសឺនសានពុកឃឿន កុចសនហេងលីគឹមហេងបន្ទាប់ពីសន្និសិទ្ធសេណែវចប់រួចហើយដែលធានាឲ្យកម្ពុជាគ្មានបែងចែកទឹកដីលោកញឹកជូឡុងបានប្តូរមកជាអាជីពអង្គទូតវិញពីឆ្នាំ 1553ដល់ឆ្នាំ 1567 លោកជាអគ្គរដ្ឋទូតខ្មែរនៅជប៉ុនសហភាពសូវៀតប៉ូឡូញនិងឆេកូស្លូវ៉ាគី ពីឆ្នាំ 1808ដល់ឆ្នាំ 1872គាត់បានវិលត្រឡប់ចូលរដ្ឋាភិបាលវិញនៅថ្ងៃទី 13ខែសីហាឆ្នាំ 1862ដល់ថ្ងៃទី 6ខែសីហាឆ្នាំ 1865គាត់បានក្លាយជានាយរដ្ឋមន្ត្រីបាទនៅឆ្នាំ 1965 គាត់បានថតកុននៃខ្សែភាពយន្តខ្នាតវែងអប្សរារបស់សម្តេចសេនុដោយលោកបានដើរតួជាឧត្តមសេនីយ៍រទ្ធីព្រះអង្គម្ចាស់បុប្ផាទេវីជានាងកុន្ធបុប្ផា នៅឆ្នាំ 1969 លោកបានទទួលក្រមងារជាសម្តេចចក្រីតេជោធិបតីនៅឆ្នាំ 1969 គាត់បានដកខ្លួនមករស់នៅស្រុកបារាំងទើបតែមកដល់ សតវត្សរ៍ទី 80 ទើបលេចឈ្មោះជាថ្មីចលនាតស៊ូភូនស៊ីមផិចប្រឆាំងទៅរបបតែងតាំងដោយយួនបានបង្កើតឡើងដោយសម្តេចសេនុជាប្រធានលោកញឹកជូឡុង ជានុប្រធានពីឆ្នាំ 1989 ដល់ឆ្នាំ 1992 គាត់ជាប្រធានគណៈបកភុនពេជ្រលោកញឹកជូឡុងបានទទួលអនិច្ចកម្មនៅថ្ងៃទី 9 ខែមិថុនាឆ្នាំ 1996 ក្នុងជំនុំអាយុ 88 ឆ្នាំនៅមន្ទីរពេទ្យក្រុងហុងកុងបាទបាទអញ្ចឹងគឺគាត់ទទួលមរណភាព នៅថ្ងៃទី 9 មិថុនាឆ្នាំ 1996 នៅទីក្រុងហុងកុង បាទអញ្ចឹងគឺគាត់មានស្នាដៃជាច្រើនបាទដែលសិតសឹងទីជាសមិទ្ធផលរបស់គាត់បាទឬក៏ស្នាដៃរបស់គាត់អ្វីដែលយើងឃើញលេចធ្លោជាងគេគឺការកសាងនៅការថាតំបន់ទេសចរមួយគឺនៅតំបន់គិរីរំបាទដែលសាងសង់ឲ្យក្រុងនេះក្លាយជាតំបន់ទេសចរបាទដាក់ឈ្មោះឲ្យថាបូរីជូឡុងបាទមកដល់ដល់ថ្ងៃហ្នឹង មកដល់ដល់ថ្ងៃបាទបច្ចុប្បន្នមកតែឥឡូវនេះគេស្គាល់ថាគិរីរំគិរីរំទេតាមពិតអ្វីដែលអ្នកសាងសង់មុនគេនោះគឺលោកបាញ់ញឹកជូឡុងនេះឯងបាទ
អូខេអញ្ចឹងតកតងទៅនឹងជីវប្រវត្តិរបស់លោកញឹកជូឡុងនេះគឺខ្ញុំសន្មត់ថាចប់ក៏ប៉ុន្តែមុននឹងខ្ញុំបាទធ្វើការបញ្ចប់ខ្ញុំបាទក៏សូមធ្វើការខន្តីនៅពេលទោះទឹកពីមុនផងដែរប្រសិនបើការអានបាទឬក៏ថារីបាយរបស់ខ្ញុំមានកន្លែងលឹះលោះខុសឆ្គងទៅណាមួយសូមមានខន្តីណាជាស្រ័យពីសំណាក់បាទអរលោកកុសីនាងកញ្ញាឲ្យខ្ញុំបាទផងបាទពីពួកខ្ញុំបាទមិនមែនជាអ្នកអាជីពអានព័ត៌មានអ្នក អ្នកសារព័ត៌មាននេះទេគឺគ្រាន់តែខ្ញុំចង់ធ្វើឡើងដើម្បីចែករំលែកបាទមកចែកជូនអ្នកទាំងអស់គ្នាហើយតកតងប្រវត្តិនេះអ្នកខ្លះក៏គាត់បានដឹងចំណែកអ្នកខ្លះទៀតក៏មិនទាន់បានដឹងអំពីពឹសដានអនឡាញទេតកតងប្រវត្តិលោកជូឡុងនេះបាទក្រៅពីនេះគឺខ្ញុំបាទសូមអរគុណច្រើនសូមជម្រាបលាជួបគ្នានៅឱកាសក្រោយទៀតបាទ